មានអាប់ដេតថ្មីនៅក្នុងប្រទេសកម្ពុជាចឹងយើងបានមនុស្សជាច្រើនច្បាស់ជាបានស្គាល់លោកមិញអសុធីអវ៉ាន់ដែលជាតន្ត្រីករដ៏ល្បីឈ្មោះមួយរូបតាំងពីទសវត្សរ៍ទី80មកម្ល៉េះបាទចឹងបងប្អូនពីដើមគឺគាត់បានស្គាល់លោកហើយបាទគឺជាសិល្បករមួយរូបដែលល្បីតាំងពីទសវត្សរ៍ទី80បាទចឹងឥឡូវនេះបាទបច្ចុប្បន្នរបស់គាត់គឺជាបាទមន្ត្រីអ្វីដែរបាទរីករាយទស្សនាបាទសម្រាប់ទាំងអស់គ្នាបាទចឹងគាត់ឡើងខមមែនតែនបាទជាមួយនឹងការតស៊ូរបស់គាត់រីករាយព្រមពេញតារាចម្រៀងតន្ត្រីករនិងអតីតតារាសម្ដែងជើងចាស់ចំនួនបាទចំនួន2នាក់ត្រូវមកស្ថានជាច្រើនចាប់អារម្មណ៍ខ្លាំងក្នុងពេលដែលពួកគាត់មានបុណ្យស័ក្តិខ្ពស់នឹងការដំណាញធំដុំក្នុងជួរមន្ត្រីសកាបន្ទាប់ពីបានចាប់យកភាពល្បីល្បាញតាមវិស័យសិល្បៈអ្នកសិល្បៈទាំងពីរអ្នកនោះគឺជាអតីតតារាសម្ដែងឈ្មោះលោកសោមតារានិងតារាចម្រៀងនិងតន្ត្រីករលោកមិញសុធីវ័នហៅតូដែលពួកគាត់ទាំងពីរមានអត្រន្តរាស័កស្មើនឹងគឺឧត្តមស្រីឯកកាយ3បាទនេះគឺជារូបភាពរបស់លោកបាទសោមតារាដែលគាត់បាទគឺមុខងាររបស់គាត់គឺកាយ3មុខគឺកាន់ទូនទីជាអគ្គនាយករងនៃអគ្គនាយកដ្ឋានផោះតាំងនៃហិរញ្ញវត្ថុបាទក្រសួងមហាផ្ទៃបាទចឹងគាត់ពិតជាតស៊ូមែនរហូតមកដល់ថ្ងៃ3អតីតតារាភិយយន្តគឺលោកសំតារាត្រូវបានគេដឹងថាបច្ចុប្បន្នលោកកំពុងតែកាន់ទូនទីជាអគ្គនាយករងនៃអគ្គនាយកដ្ឋានផោះតាំងនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃលោកសំតារាបានដកខ្លួនចេញពីពិភពសិល្បៈប្រមាណជា20ឆ្នាំមកហើយដោយសារតែការដកខ្លួនរយៈពេលយូរដូច្នេះធ្វើឲ្យទស្សនិកជនមួយចំនួនយល់ថារូបលោកទំនងជាចេញទៅរស់នៅបរទេសប៉ុន្តែលោកមិនបានចេញទៅណាឆ្ងាយពីទឹកដីកំណើតឡើយផ្ទុយទៅវិញលោកបានក្លាយជាឧត្តមស្រីឯកលោកបានរៀបអភិភិយជាមួយនឹងក្មួយស្រីរបស់លោកជំទាវឧបនាយករដ្ឋមន្ត្រីបាក់ម៉ែនសំអនហើយបន្ទាប់ពីនោះលោកបានឃ្លាតឆ្ងាយចេញពីសិល្បៈបាទអញ្ចឹងបាទនេះគឺជាការរៀបបាំគុលការជាមួយនឹងក្មួយស្រីលោកបាទម៉ែនសំអនផងដែរបានគាត់ឡើងមកដល់ពេលនេះបាទចឹងមួយទៀតនេះគឺលោកសំតារាដែលប្រែប្រួលរូបរាងខុសពីឆ្ងាយមុនបាទដែលទូសេនជនភិជ្ជរានអាចមើលលោកមិនស្គាល់ថាជាអតីតទូប្រុសក្នុងរឿងបិសាចក្រមុំទេបាទទោះបីជាលោកសំតារាបានផ្ដាច់ចេញទាំងស្រុងពីវិស័យសិល្បៈក៏ពិតមែនប៉ុន្តែជារឿយៗគេតែងតែសាក់បាទលេចឮថាអតីតតារាភិយន្តដ៏ល្បីមួយរូបនៅតែមានការនឹកនាដល់អ្នកសិល្បៈរួមជំនាន់ហើយជាធម្មតាលោកតែងតែមានការជួយទម្រុបបំរុងខ្លះៗដល់អ្នកសិល្បៈដែលខ្វះខាតផងដែរចំណែកតន្ត្រីករតារាចម្រៀងលោកមិញសុធីវ័នបច្ចុប្បន្នមានត្រង់ស័កឧត្តមស្រីឯកហើយមានតួនាទីជាប្រធានសេនាអធិការទូបន្ទប់អភិវឌ្ឍសិល្បៈនិងកីឡារបស់អគ្គស្នងការនគរបាលជាតិមនុស្សភាគតិចច្រើនច្បាស់ជាស្គាល់លោកមិញសុធីវ័នដែលជាតន្ត្រីករដ៏ល្បីឈ្មោះមួយរូបតាំងពីទសវត្សរ៍ទី80មកតាមរយៈស្នាដៃនិពន្ធបទភ្លេងនិងបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍របស់លោកដូចជាបទ Welcome to Cambodia លោកស្រែចូលបានិងបទតារៀនអង់គ្លេសជាដើមដែលឆ្លុះបញ្ចាំងពីសង្គមខ្មែរនាសម័យកាលមនុស្សបច្ចុប្បន្នបទចម្រៀងរបស់លោកតាក់ទងនឹងប្រសាទព្រះវិហារក៏ត្រូវបានទទួលការគាំទ្រយ៉ាងខ្លាំងពីបាទមនុស្សគ្រប់វ័យដែរបច្ចុប្បន្ននេះគឺជារូបភាពដែលគាត់បានប្រែបាទមុខមាត់តាំងពីទសវត្សរ៍ទី80មកដល់ពេលបច្ចុប្បន្នដែរគាត់បានតស៊ូបាទរហូតមកដល់ឥឡូវនេះគឺផ្កាយ3បាទចំនួន2នាក់បាទបច្ចុប្បន្នខ្ញុំសូមបញ្ចប់រឿងនេះផងដែរបាទចូលរួម Like Share Comment ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗនៅក្នុងសង្គមសិល្បៈនិងក្រៅសិល្បៈផងដែរសូមអរគុណសូមជម្រាបលា